meetop កម្ពុជាកម្ពុជានៃប្រទេសរុស្ស៊ីនៅក្រោមការបញ្ជារបស់លោកលាដីមីពូទីនបានចេញបញ្ជាទៅកាន់ meetop របស់ខ្លួនដែលថិតនៅលើសមរភូមិនៃទឹកដីអ៊ុយក្រែនឲ្យបាញ់សម្លាប់កូនទាហានរបស់ខ្លួនឬ meetop ណាដែលបះបង់ចោលទីតាំងឈរជើងរបស់ខ្លួននៅតំបន់ Kherson នេះជាសញ្ញា ដែលរុស្ស៊ីចាប់ផ្ដើមចាញ់សង្គ្រាមយ៉ាងពិតប្រកបទៅហើយសង្គ្រាមនៅលើទឹកដីតំបន់ភៀកកាយប្រទេសអ៊ុយក្រែននេះតាមសេចក្តីរាយការណ៍បាននឹងថាតបរុស្ស៊ីដែលត្រូវដាក់ពង្រាយនៅលើទឹកដីនេះតំបន់ខើសិនចំនួនដល់ទៅ20,000អ្នកបានរត់ចាក់ចែងពីតំបន់នេះសឹងតែអស់ទៅហើយហើយភៀកច្រើនបានចោះចូលក្នុងកងទ័ពអ៊ុយក្រែនទៀតផងឥឡូវនេះសេចក្តីរាយការណ៍បានចប់ផ្សាយថា មានទ័ពថ្នាក់ទាបដែលឈលជើងនៅសមរភូមិនៅតំបន់ Kherson ភ ieck ខណ្ឌត្បូងប្រទេសពួកគេបានបោះបង់ចោលទីតាំងចំក្រោយរបស់ខ្លួននៅភ ieck ខណ្ឌត្បូងនៃទីក្រុង Kherson នៅថ្ងៃនេះដែលត្រូវបានអ្នកជំនាញផ្នែក යු ទិយរបស់ពួកបច្ចម្ប្រទេសមើលឃើញថា Kherson ទំនងនឹងធ្លាក់នឹងក្រុមការគ្រប់គ្រងរបស់កងទ័ពអ៊ុយក្រែននៅប្រមាណម៉ោងប្រមាណថ្ងៃខាងមុខនេះ តែអ្នកជំនាញផ្នែក යු ទិយរបស់ពួកប្រចាំរទ í ប្រមាណកងទ័ពអ៊ុយក្រែនប្រយុទ្ធជ وء អន្តៈរបស់កងទ័ពរុស្ស៊ីដែលធ្វើយ៉ាងណាបកសម្អាតឲ្យស្អាតហើយរីកម្លាំងរបស់ខ្លួននិងពង្រឹងអាវុធរបស់ខ្លួនឲ្យមានភាពរមមដើម្បីឆ្លើយតបករណីនេកាវិយលោកពីសំដាប់កងទ័ពរុស្ស៊ីសេចក្តីរាយការណ៍របស់សារព័ត៌មាន Evening Standard បានចុះផ្សាយនៅមុននេះបន្តិច គឺនៅថ្ងៃទី4វិច្ឆិកានេះដោយបានស្រង់ពភពរបស់ក្រុមមន្ត្រីរកម្មនិចប្រទីអង់គ្លេសដោយបានបង្ហើបឲ្យដឹងថាអដាមស្នេយមួយចំនួនរបស់លោកពូទីននៅពេលនេះបានទទួលបញ្ជាពីលោកពូទីននិងមេកម្ពុគម្ពុរបស់កងទ័ពរុស្ស៊ីឲ្យធ្វើការកម្រៀងកម្ផៃឬក៏បាញ់សម្លាប់តាមម្ដងចំពោះយុទ្ធជនរបស់ខ្លួនដែលរដ្ឋចៅសមរភូមិនិងបាត់បង់ស្មារតីប្រយុទ្ធ នៅលើសមរភូមិទីពិសេសគឺនៅតំបន់ Kherson បើតាមប្រភពដライតនេះនាយបញ្ជាការរបស់រុស្ស៊ីទទួលបញ្ជាពីថ្នាក់លើដោយបានប្រាប់ថាអាញាធិបតេយ្យដែនដីរបស់រុស្ស៊ីដែលតើបតែបង្កើតឡើងនៅក្នុងតំបន់ Kherson ត្រូវតែចូលរួមកាន់អាវុធដើម្បីការពីទឹកដីរបស់ខ្លួនគឺពេលនេះมันត្រូវ រុស្ស៊ីចៅរុស្ស៊ីកបបងចៅទីតាំងរបស់ខ្លួននោះទីលឹក ਲੈ ងតែងស្ត្រីនិងជនស៊ីវិលតែបំណះតែត្រូវអនុញ្ញាតឲ្យរុស្ស៊ីខ្លួនយោងតាមប្រពုហចារកម្មដែលមានមូលដ្ឋាននៅទីក្រុងឡុងដ៍និងរបាយការណ៍របស់ក្រសួងកាពីចិតអង់គ្លេសបានឲ្យដឹងថាការបាត់បង់សមរដីប្រយុទ្ធរបស់កងទ័ពរុស្ស៊ីវាកាត់ឡើងមិនមែនមានតែនៅលើតំបន់ខើសិនភិកខកត្បូងនោះទេ ទីនៅទីតាំងជាច្រើនទៀតនៅភូមិខង្កើតក្នុងตำบลលុយហាន់នៅដុលញែកផងដែរក្រសួងការបរទេសរបស់អង់គ្លេសបានអះអាងទៀតថាទីបំផុតមេតបកំពូកំពូរបស់រុស្ស៊ីទទួលបញ្ជាពីលោកពូទីនឲ្យកម្រៀងកំហែងទៅមេតបរបស់ខ្លួនដែលចូលជើងនៅសមរភូមិគឺมันត្រូវរត់ចោលទីតាំងរបស់ខ្លួននោះទីគឺត្រូវក្រាញ់នូនៀលដើម្បីការពីនៅតំបន់ មួយទីក្រុងខឺសិនហើយបើយុទ្ធជនទាំងឡាយណាមិនប្រងកណ្ដវុឌ្ឍរដ្ឋចោសមរភូមិគឺត្រូវតែបាញ់សម្លាប់យុទ្ធជនរុចចោបើពុំនោះទេត្រូវចាប់យកមកឃុំខ្លួនតែមកដល់ពេលនេះពំដឹងថាយុទ្ធជនរបស់រុស្ស៊ីប៉ុនម៉ាអ្នកត្រូវបានមានបញ្ជាការរបស់ពូកីចាប់ខ្លួនឬសម្រាប់ចោនោះទីប៉ុន្តែសេចក្តីរីកាបានដឹងថាការដាក់ចោនៅក្នុងប័ណ្ណបញ្ជានេះគឺភ្លាមភ្លាម នៅពេលតែទទួលដំណឹងមកថាតំបន់ភ ieck កៅនៅក្នុងទីក្រុងខើសិនដែលពើប្រយុទ្ធគ្នាប្រមាណថ្ងៃចុងក្រោយនេះគឺយ៉ាងខ្លាំងបំផុតនោះតែជាមួយគ្នានេះប្រភពចារកម្មរបស់អង់គ្លេសនៅតែអង្ខាវាមិនទាន់បញ្ជាក់ជាផ្លូវការច្បាស់ពីវិមានក្រំឡាំងនោះទេតែការផ្សព្វផ្សាយនេះវាពេបពេញនៅព្រំដែននៃប្រទេសរុស្ស៊ីដែលជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែនដែលថា យុទ្ធជនទាំងឡាយណាដែលរត់ចោលសម្បត្តិភូមិគឺអាចប្រឈមមុខនឹងការបាញ់សម្ລັບឬក៏ត្រូវចាប់ដាក់គុកបើតាមពួកមន្ត្រីប្រចាំរាជនឹងចារកម្មរបស់អង់គ្លេសបានដឹងថាដំបងឡើយលោកពូទីនបញ្ជាឲ្យកងទ័ពរបស់ខ្លួនដែលมันអាចទុបទល់បាននឹងការវាយលុកពីសំណាក់កងទ័ពអ៊ុយក្រែនគឺឲ្យពួកគេដកចេញពីលក្ខណៈយុទ្ធសាស្ត្រ នៃសង្គ្រាមគឺយកមកជាមួយនៅសាពាវិវត្តទាំង lain ណាដែលថិតនៅលើទីតាំងរបស់ខ្លួនគឺមិនត្រូវຕົកឲ្យកងតពអ៊ុយក្រែនវិញយកបានសាពាវិវត្តទាំងនោះនោះទីតែទីពេលនេះមានដូចជីផ្ទុយនឹងការណែនាំរបស់លោកពូទីនដែលថាយុទ្ធជនរុស្ស៊ីដែលមិនព្រមក ann អាវុធឲ្យរដ្ឋចៅសមរភូមិនោះគឺប្រឈមមកនឹងការបាញ់សម្រាប់នេះ នៅដំណាក់កាលចុងក្រោយនេះរុស្ស៊ីបានបញ្ការកម្លាំងទ័ពនេះការរឹះទ័ពថ្មីចំនួន300000នាក់ឲ្យមកចូលសមរភូមិគឺពួកគេវឹកវើលរយៈពេទ15ថ្ងៃដែលមិនស្គាល់អ្វីហៅថាអតង្វាត់ផ្ទាល់នៅលើសង្គ្រាមលោកទី2ការជ្រើសរើសកម្លាំងបន្ថែម300000នាក់នេះគឺជាច្រើនបំផុតតែប្រជាជនរុស្ស៊ី នៅជនរបတ်និងមួយចំនួនមានអាយុច្រើនដល់ទៅហើយរហូតដល់60ឆ្នាំក៏មានផងដែរដំណាក់ការប្រយុទ្ធគ្នាចុងក្រោយត្រូវបានរៀបកម្មការគឺនៅតំបន់ភ ieck ខាងកើតនៃទីក្រុង Kherson បើតាមដំណឹងមកថាកងទ័ពរុស្ស៊ីនៅតំបន់នោះបានរត់ធ្លាក់ដឹកទលីឌីប្រូគឺរត់ទៅភ ieck ខាងកើតនៃព្រំដែនរបស់ខ្លួនតែម្ដងដោយសាតិការវិបោកយ៉ាងសន្ធប់ពីកងទ័ព Ukraine Ukraine បានអ้างថា នៅតំបន់ភ ieck ក ாங்க ើតនៃទិលេកឌីប្រូពេលនេះកងទ័ពរបស់ខ្លួនពុំតន់ចូលបកសម្អាតបាននៅឡៅនូទីប៉ុន្តែនៅទីតាំងផ្សេងផ្សេងទៀតគឺកងទ័ពបានចូលទៅបកសម្អាតអស់ហើយជាមួយគ្នានេះជំនាញផ្នែកយុទ្ធីរបស់ពួកប្រចាំរាត្រីបានប្រាប់ទៅ រដ្ឋបាលរបស់លោកប្រធានាធិបតី Volodimir Zelenskyi ឲ្យមានការប្រុងប្រយ័ត្នបំផុតគឺប្រយ័ត្នធ្លាក់ក្នុងអន្ទាក់គឺធ្វើយ៉ាងណាត្រូវរៀបចំកម្លាំងឆ َهُ ជឿងរបស់ខ្លួននៅបានរឹងមាំបំផុតដោយអាវុធទំនើបៗត្រូវមាននៅទីនោះទាំងអស់ដើម្បីវាយបកទៅលើกองតោររុស្ស៊ីហើយគ្រប់ក្រុមសੈវត្រូវតែបញ្ជូនទៅដល់ភ្លៀមៗនៅតាមបន្ទុកជាមួយនឹងការគ្រប់គុំស្បៀងរបស់កងទ័ពគឺមិនត្រូវខ្វះខាតណុទី secretika បាននឹងថាបើកងទ័ពរុស្ស៊ីសម្រាប់បោះបង់ចោលតំបន់មួយនៅតំបន់ភ ieck កាកើតនៃទីក្រុងខើសិនវាដូចជាដែររុស្ស៊ីទម្លាក់ចោលសមរភូមិនៅតំបន់ខើសិនទាំងមូលទៅហើយនៅ PD គេនឹងថាខើសិនជាដែនដីត្រណប់ដ៏សំខាន់របស់ផតដែលវាតភ្ជាប់ទៅនឹងតំបន់គ្រីវីអ្នកជំនាញផ្នែកយោធាមើលឃើញថាពេលវេលានៃការធ្វើរំលោភ ពីរົບសង្គ្រាមនៅលើទឹកដីក្រីមៀតំណងជាពម្រុជនោះទីគឺវាអាចនៅផ្ទុះនៅระដូវទៅកកធ្លាក់អំឡុង3ខែនេះហើយពីនោះគេដឹងថាតើភាពខ្លាຫານនឹងការក្រាញ់នានិលរបស់កងទ័ពរុស្ស៊ីអាចទុបទល់នឹងកងទ័ពអ៊ុយក្រែនបានកម្រិតណានោះទី ប្រតិភ្នាក់ដឹកដៃអូឡូដេមៀសេឡាចគីបានថ្លែងថាបន្តិចទៀតលោកនឹងធ្វើរំដោះទៅលើឯកសម្បត្តិនៅតំបន់គ្រីមីពេលនោះហើយជាការបញ្ជាក់ថាគ្រីមីដែលរុស្ស៊ីយកបាននៅឆ្នាំ2014 តាមរយៈករបស់ឆ្នាំប្រជាមតិឬបោះឆ្នោតផ្នែកខ្លួនអនុញ្ញាតដោយប្រធានាធិបតីអ៊ុយក្រែនវិកតូយ៉ាណាគូវិចនៅពេលនោះវាខ្លាយទីជាទឹកដីរបស់អ៊ុយក្រែនមកវិញយ៉ាងស្របច្បាប់បំផុតលោកថាប្រធានាធិបតីម្នាក់នេះទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រទាំងហើយគឺអង្គើក្បាត់ជីតដែលជំនាញមើលឃើញថាបើក្រីមៀធ្លាក់ក្នុងសមរភូមិនោះវាជាដំណាក់កាលរបស់រុស្ស៊ីអាចនឹងប្រើប្រាស់ សង្គ្រាមអាវុធនុយក្លេអ៊ែរកោតថាបាន13បិទបញ្ចប់សង្គ្រាមជាមួយនឹងការគំនិតជាតិសាសអ៊ុយក្រែនព្រោះអាវុធនុយក្លេអ៊ែរគឺជាអាវុធដ៏ប្រឡាយបំផុត